ភាវេអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់ដល់ព្រះអង្គសម្ពធម្មានុភាវេអ្នកដោយអានុភាពនៃកណោសពុសាពសង្ឃានុភាវេអ្នកដោយអានុភាពនៃព្រះសង្ឃពុទ្ធសទាសាស័យប្រវត្តិទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលា ទាំងនោ អ៊ីទាំងនោ បញ្ញា បញ្ញា មេតាបេតុណា មេតាបេតុណាំង ញាតិណងហោតោ ញាតិណងហោតោ តាហោតោ សុគិតាហោតោ យា ញាតយោ នេះ ញានេះ យោកើតមានដល់ កើតមានដល់ ញាតិខ្ញុំទាំង និម ឡា ន្ត យ ញាតិខ្ញុំទាំងឡាយ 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 បានដល់នៅ ទូលបានដល់នៅ ក្តីសុខ ក្តីសុខ ក្តីចម្រើន ក្តីចម្រើន សពកាតវ សពសកាតវ ធម្មទានដែលខ្ញុំបានធ្វើហើយព្រះគុណ ហើយសាចាអូទិផនីណាទុលតា បិតាខ្ញុំជីដូននិងជីតា គ្រូអាចារ្យទាំងតូចធំ ញាតិមិត្តគ្រប់ គ្រប់ ទី ទីគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទុំដុលថ្ងៃយ៉ាងណា មួយដល់សលទាំងអស់នឹងគ្រប់ទីពឹងលើទេពសូមមានអនផលទាំងអស់នេះទៅជូនដល់ខ្ញុំផងដោយសំណងកំបីកូ កូ ន នចៅនៅឯនឹងមិនប្រហែងបញ្ជូនមកសូមមានចិត្តរីករាយឲ្យសប្បាយទទួលយកកូនចៅបានលេខលោកបញ្ជូនមកគ្រប់គ្រងគ្នា ដើម្បីសុខផលទានសូមឲ្យបាននៅសុខជា ជាកូនចៅទាំងអស់គ្នា បានបូជាជូនទៅអយ៉ាងកេជាកុសលកម្មង្កាតាអរិយ៉ាងបបកាយេនវិចានតសា ជាសេសុខតា តាំកតាំយេសត្តាសន្និណោអត្តយេកសត្តាអសន្និណោរតាំបញ្ញបលាំងមយហង្សា ពេពេ យគីភវន្តតេយេតាំងកតាំងសុវិតិតាំង តិនំបញ្ញផលំ យេយេ